គណៈសូមក្រាបនមស្ការថ្វាយបង្គំចំពោះកូនកែវនៃប្រតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាក្រាបនមស្ការថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាច្រើនពរញញាតណពុទ្ធបរិស័ទប្រុសស្រីបាសកបាសិកាទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូនេះផ្សាយចេញអំពីវត្តស្ដីសវណ្ណរាមផ្លូវសៀមឃុំកុយម៉ែងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យ ដោយខ្ញុំកណាអាត្មាភាពធ្វើសេចក្តីអំពាវនាវដល់សប្បុរសជនចិត្តឆ្ងាយដែលមានសទ្ធាជ្រះថ្លាចង់ចូលរួមในកិច្ចការងារសាងសង់នៅក្នុងវត្តស្ដីសវណ្ណរាមផ្លូវសៀមញាតិញោមអាចអញ្ជើញចូលរួមបានដោយទស្សនភាពញាតិញោមឃើញហើយគឺឥឡូវនេះកំពុងតែចាក់សាបណាចាក់សាបហ្នឹងមិនដឹងថាมันច្រើនជាការ៉េញោមណាច្រើនការ៉េណាចឹងញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយមានសទ្ធាជ្រះថ្លាអាចអញ្ជើញចូលរួមដោយខ្វះខាតដូចជាខ្សាច់ ខ្សាច់នោះមួយឡានមួយឡានហ្នឹងគឺ20ដុល្លារណា80000រៀលហើយថ្មមួយឡានធំហ្នឹងអឺអាឡានធំហ្នឹងគឺ80ដុល្លារណា30ម៉ឺនរៀលហើយស៊ីម៉ងមួយការ៉ុងណាមួយការ៉ុងហ្នឹង5ដុល្លារណា5ដុល្លារហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីមានសទ្ធាអញ្ជើញចូលរួមជាបន្តបានដោយថ្ងៃមុនញាតិញោមចូលរួមបានមួយចំនួនហើយតែមិនជាគ្រប់ទេញោមណាដោយច្រើនទៀតដោយញាតិញោមមើលឃើញហ្នឹងឃើញថាអូមានសាបហើយមិនត្រូវចាក់សាបទៀតដោយចាក់សាបហ្នឹងគឺដើម្បីធ្វើជំរាលទឹកទៅរកប្រព័ន្ធទឹកកន្លែងបណ្ដោះទឹកថ្មីដែលកំពុងតែសាងសង់កំពុងតែធ្វើព្រោះអាជំរាលទឹកចាស់ហ្នឹងវានៅតតឹងផ្លូវញោមដល់ពេលតតឹងផ្លូវអញ្ចឹងទៅឡានម៉ូតូជិះចុះជិះឡើងក៏ខូចខាតបែកបាក់អញ្ចឹងក៏នៅពេលរួចចតការនិងញាតិញោមអាចារ្យគណៈកម្មការពុទ្ធបរិស័ទក៏សម្រេចចិត្តថាធ្វើថ្មីហើយចាក់សាមហ្នឹងគឺចាក់ដើម្បីជំរាលទឹកជំរាលទឹកទៅរកកន្លែងទឹកថ្មីអញ្ចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទប្រុសស្រីនឹងចូលរួមជាបន្តនៅក្នុងកិច្ចការងារសឹកណាកសាងនៅក្នុងថ្ងៃនេះញាតិញោមអាចអញ្ជើញតាក់ទងនៅតាមអឺ chat វត្តនេះក៏បាន chat របស់ខ្ញុំកណ្ណាផ្ទាល់ក៏បានតាម QR code ក៏បានណាសូមក្រាបនមស្ការថ្វាយបង្គំលានិងចម្រើនពរលា។